ស្រ័យសមីការ differential dy ស្មើនឹងការ៉េនៃ 2x ដក dx ដើម្បីដោះស្រាយសមីការ differential ដែលមានទម្រង់ f x dy ស្មើនឹង f x dx របៀបនៃការដោះស្រាយគឺយើងមកពាក្យអង្ការសង្ខេបពីរទាញរ y ហើយនៃសមីការគឺយើងបើដោះស្រាយវាគឺយើងបំពាក់អង្ការសង្ខេបសង្ខេបដើម្បីដឹងថាអង្ការនៃ y ស្មើនឹង y c o តែមក c o ទី1តែ c o តមកឬអង្ការនៃឬការ៉េនៃ 2x ដក1វាស្មើ2 3ជាមួយ 2x ដក1សេគុណ3ឬ2បូក c2 ផ្សេងអង្គទី2តាំងនៅ c2 តមកយើងទាញរ y ទាញរ y គឺយើងភាសានេះដដែលបោះនេះទៅគឺថា c2 ដក c o តាំង c2 c នឹងស្មើ c2 ដក c o បូក2ជាចម្លើយនៃសមីការនេះ។